ឡើយបងអញបើកឡានខ្ញុំសួរហើយថាឡើយបងអញឡានបងអញគេបុកបងអីឬក៏បងអញបុកគេគេបុកខ្ញុំចឹងហើយបងមើលស្លាកស្នាមមើលខ្ញុំបើកកាមេរ៉ាសមត្ថភាពឡើងវិញបាទអត់អីគេថាកំហុសថាមិនសួរអញ្ចឹងបាទព្រោះចេញព័ត៌មានទៅខាងខុសហើយព័ត៌មាននោះវាខុសមែនអើវាខុសមិនយល់បងបើឡានគ្រូដាក់សារាចូលមែនបងនោះគ្រូដាក់សារាដល់ព្រោះអញមើលមើលចឹងខ្ញុំសួរហ្នឹងណាអត់មានចាស់តែចឹងទេតោះតែគេស៊ូហ៎តែខ្ញុំមកស៊ូឯដឹងថាយើងគេបុកយើងឯបុកគេអាគ្នាទីអីអាខាងបងស៊ូដល់ស៊ូបោះច្រងហើយទេមិនបងបំនេះស្គមមកស្អីឡើងឆ្លងខំខុសទាំងស្រុងហ្មងស្រុងគេឡោះអញ្ចឹងយើងស៊ូគាត់អត់ព្រោះបាទគឺរឿងនឹងរវល់បោះសោមកគឺកាលានេះខ្ញុំពេញ PM 99 92យើងមិនតន់ដឹងពីមូលហេតុអ្វីកាលានេះយើងរងចាំសមត្ថកិច្ចចែកប្រិមិត្តតាមកពុតរថយន្តរបស់គាត់ Range Rover នេះបើតាមការឲ្យដឹងពីម្ចាស់រថយន្ត Longser ដែលបានក្លាប់នៅស្តុបវត្តមហាមន្ត្រីហ្នឹងថាបានចោទថារថយន្ត Range Rover នេះបានបើកបុកគាត់ដណ្ដើមឲ្យក្លាប់ប៉ុន្តែបើខាងភាគីម្ចាស់រថយន្តដែលជាអនារីទាំងពីរអ្នកនេះគាត់ថាគឺជារថយន្តរបស់គាត់គឺត្រូវរថយន្ត Longser នឹងបើកបុកឯងតែដោយសារពេលនេះគាត់រៀងខ្លាចកាមេរ៉ារបស់ក្រុមអ្នកកសាយើងតិចចឹងគាត់អត់ហ៊ានសើហ៊ានបកស្រាយប៉ុន្តែមុននេះគាត់បានធ្វើការបកស្រាយមកក្រុមការងារ TVSD យើងខ្ញុំថាគាត់ជាជនរងគ្រោះឯងដែលត្រូវគេបើកបុកឯងគាត់ឲ្យគាត់មិនចង់វែងឆ្ងាយបានគាត់បើករថយន្តមកដល់ចំណុចទីតាំងនេះបាត់ហើយថតចំណេញមកគាត់ទីនេះបាត់ហើយអូនស្រីអាចជាស្រីបងខ្ញុំចង់សួរបងមួយម៉ាត់មួយម៉ាត់ពីរម៉ាត់ទេបងបានទេបងដោយសារអីខាងមកអញ្ចឹងខ្ញុំសួរសួរទីមើលពេលមុនកាលថាយើងជីពីណាមកជីជីពេញចឹងពីណាមកពីវងមូទៅមាសបាទមួយពេលមាសពោះតាណាបាទពោះមកស្ទប់ចាំអីឡាឡង់សើចេញពីណាមកវិញគេមកពីផ្លូវកាលីរុំមកវិញបាទព្រងមកព្រងមកគាត់បុកគេឬក៏គេបុកគាត់នោះគេបុកខ្ញុំព្រួយមើលស្លាកស្នាមអត់ដឹងអីមិនបានយើងបើករត់ម្ដងនេះនោះខ្ញុំអត់រត់ទេដោយសារអីខ្ញុំអត់ចង់មានរឿងបាទខ្ញុំដឹងថាតែគាត់អ្នកខុសព្រោះអីពេលដែលខ្ញុំជិះមកដល់កណ្ដាលផ្លូវគឺគាត់បុកខ្ញុំមកទំហឹងកន្លងឡានខ្ញុំទៅហ្មងតាំងខ្ញុំនេះក៏វារងគ្រោះដែរបាទមើលស្លាកស្នាមគឺបងដឹងហ្នឹងហើយហ្នឹងហើយខ្ញុំអត់ចង់ឲ្យមានរឿងបាទហ្នឹងហើយយើងវាជ្រួលថាមានរឿងហើយយើងមិនបាច់ទៅខ្លាចពួកខ្ញុំអ្នកព័ត៌មានគឺផ្សាយឲ្យໄວដែរជាការពុតខ្ញុំដឹងថាអ្វីជាយល់ជាការហ្នឹងហើយកញ្ញាធ្លាប់មើលផេករបស់ខ្ញុំកញ្ញាយល់ហ្នឹងហើយម៉ាក់ខ្ញុំប៉ាខ្ញុំគឺមើលទាំងអស់អញ្ចឹងមកមើលបាទស្លាកស្នាមហ្នឹងគឺថាខ្ញុំបុកគាត់គឺគាត់មកខ្ញុំមិនដឹងហើយមិនដូចជ្រើនហ្នឹងហើយហ្នឹងព្រោះខ្ញុំអត់ចង់មានរឿងឥឡូវខ្ញុំខំទុំសាប់ខ្ញុំវាបាត់នៅក្នុងឡានគាត់អ្នកបើកឡានហ្មងគាត់អ្នកបើកឡានគាត់អ្នកបើកឡានបងអ្នកបើកឬមួយគេអ្នកមកជួបខ្ញុំនឹងបងអ្នកបើកគូមកបងអ្នកគាត់អ្នកបើកគាត់អូខេបានបងណាខ្ញុំនិយាយច្បាស់តាបាទខ្ញុំមានការចម្រោះពីការមកខ្ញុំបងមកគេកលក៏បានខ្ញុំមានថាអីខ្លាចទេព្រោះខ្លាចបាទខ្ញុំដល់ថប់អត់ខ្លាចអរគុណច្រើនកញ្ញាអរគុណច្រើនកញ្ញាច្រើនដែលបានខ្ញុំចាំខ្ញុំបាននេះវាអូអត់ទេខ្ញុំអត់ហ៊ានធ្វើបាទថាខ្ញុំអត់ទេពួកខ្ញុំអ្នកកសែតបាក់កក់អត់ខ្លាចហើយថាខ្ញុំមានហ្វាខ្ញុំប្រចាំងឲ្យខ្ញុំមានហ្វាខ្ញុំមានហ្វាប្រចាំងឲ្យព្រោះខ្ញុំតេទៅសដូននៅក្នុងឡានខ្ញុំមានហ្វាប្រចាំងឲ្យតែ
ហ្នឹងជួយជួយជួយហ៎បាទប្រិមគឺគាត់បាននិយាយគាត់ថារថយន្តខាងលោកប្រសើរនៅបានបុកគាត់វិញតែចំណែកខាងរថយន្តលោកប្រសើរថាគាត់ជាអ្នកបុកខាងលោកប្រសើរបាទនេះរឿងកំពុងតែច្បុកច្បល់ពេញក្នុងនេះយើងរងចាំសមត្ថកិច្ចគាត់ដើម្បីមកធ្វើការបើវែងនឹងចូលតែទៅតាមនីតិវិធីទៅតាមផ្លូវច្បាប់បាទគឺខ្ទេចអស់រលីងទៅហើយចំណាយរយនៅឡង់គ្រូសឺនោះបានក្រឡាប់ងាជើងនៅចំណុចលើកបាយជប៉ុនស្តុបវត្តមហាមន្ត្រីផងដែរបាទសាស្ត្រកញ្ញាទាំងពីរគាត់ថាគាត់ចង់មានរឿងទេគាត់បើកមកដល់ទីនេះបាទគឺផ្លូវ163បាទគឺនឹងបើកមកដល់ផ្លូវ163នេះតែម្ដងបាទប្រិមិត្តយើងវីដេអូនេះយើងធ្វើការផ្សាយផ្ទាល់ដោយសារតែមុននេះយើងបានឡាយព័ត៌មានរយនៅឡង់សើដែលបានត្រឡប់នៅស្ទប់វត្តមហាត្រីហើយឥឡូវនេះតាមការបញ្ជាក់ពីខាងម្ចាស់រយនៅឡង់សើនឹងគាត់ថាមានរយនអសមួយគ្រឿងបានបើកបុកគាត់ដែរត្រឡប់ប៉ុន្តែរយនសដែលគាត់ចោតនេះគឺរយន Range Rover នេះដែរ Range Rover Mini បាទ Range Rover Mini នេះគឺគាត់បានធ្វើការបដិសេធថាគាត់មិនបានបើកបុករថយន្តឡង់សើមិញឲ្យក្លាប់ទេគឺរថយន្តឡង់សើមិញនេះបែបានបុកគាត់ឲ្យក្លាប់ខ្លួនឯងហើយគាត់រត់មកដល់ចំណុចស្ទប់ទន្លេបាសាក់នេះគឺដោយសារតែគាត់មិនចង់វែងឆ្ងាយហើយណាមួយគាត់បានបញ្ជាក់ឲ្យមិញថាគាត់មិនចង់ឲ្យប៉ាម៉ាក់គាត់ដឹងបាទតែគាត់បានកម្មគាត់អាសាមើលភេកនេះដែរបាទអញ្ចឹងទៅគាត់ក៏សុខចិត្តធ្វើការយករថយន្តរបស់គាត់អីយកទៅជួយខ្លួនឯងបាទព័ត៌មានបន្តនឹងលម្អិតយើងព្យាយាមអាប់ដេតឲ្យប្រិយមិត្តបានដឹងផងដែរថាតើដំណោះស្រាយរវាងរថយន្ត Range Rover និងរថយន្ត Long Sir ដែលបានបុកគ្នានៅកណ្ដាលរាត្រីនេះបាទใส่กับไปអូមកទៀតហ៎ប្រិមិត្តមកធ្វើនៅបងណាបាទគឺលឿនមែនទេធម្មតានៅកន្លែងកើតហើយយើងឃើញវត្តមានលោកអ៊ំកុយមកវត្តមានលោកអ៊ំកុយគាត់មកកន្លែងកើតហើយក្នុងការងារយើងពងសុំសារពីគាត់មកមានលោកអ៊ំកុយគាត់ជីកកាត់កន្លែងហ្នឹងគាត់ឃើញគ្រោះថ្នាក់ហ្នឹងអញ្ចឹងគាត់ក៏បានឈប់រថយន្តមើលប្រិមិត្តឥឡូវនេះក្រុមការងារ TVSV យើងខ្ញុំកំពុងសាហ្វីជាមួយគាត់យ៉ាងជាកិត្តិយសដែរហើយសុំទោសប្រិមិត្តអរគុណប្រិមិត្តសម្រាប់ការទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TVSV យើងផងដែរ